យៈពេលមួយឆ្នាំកន្លងផុតទៅប៉ុន្តែខ្ញុំសង្ឃឹមថាស្នាមរបួសដែលបន្សល់ពីព្រឹត្តិការណ៍ថ្ងៃទី24ខែកក្កដាឆ្នាំ2025នឹងនៅតែស្ថិតក្នុងការចងចាំរបស់បងប្អូនប្រជាពលរដ្ឋខ្មែរនៅគ្រប់ទិសទីថ្ងៃទី24ខែកក្កដាឆ្នាំ2025គឺជាថ្ងៃដែលយោធាថៃបានបើកការបាញ់ប្រហារទាំងកំរោលមកលើកងកម្លាំងកម្ពុជាបង្កទៅជាសង្គ្រាមប្រដាប់អាវុធហើយបណ្ដាលឲ្យមានការបាត់បង់ជីវិតរបួសការជំនះប្រជាពលរដ្ឋចេញនិងខូចខាតនៅហេដ្ឋារចនាសម្ព័ន្ធនិងសហគមន៍នៅតាមតំបន់ព្រំដែនដែលរងផលប៉ះពាល់សម្រាប់គ្រួសារខ្លះសង្គ្រាមមិនមែនគ្រាន់តែជាព្រឹត្តិការណ៍នៅក្នុងប្រវត្តិសាស្ត្រទេប៉ុន្តែគឺជាស្នាមរបួសផ្លូវចិត្តជាការបាត់បង់នៅមនុស្សជាទីស្រឡាញ់ជាការបែកបាក់គ្រួសារជាការចាក់ចេញពីផ្ទះសម្បែងដែលធ្លាប់រស់នៅដោយសេចក្តីសុខនិងសន្តិភាពសាលារៀនមណ្ឌលសុខភាពផ្ទះសម្បែងនិងហេដ្ឋារចនាសម្ព័ន្ធស៊ីវិលមួយចំនួនទៀតបានរងការខូចខាតដែលធ្វើឲ្យជីវភាពរស់នៅរបស់មនុស្សជាច្រើនត្រូវជួបនៅទុក្ខលំបាកកុមារត្រូវផ្អាកការសិក្សាមនុស្សចាស់ហើយនិងគ្រួសារជាច្រើនត្រូវរស់នៅក្នុងភាពមិនច្បាស់លាស់ខណៈដែលការស្ដារជីវភាពឡើងវិញគឺត្រូវការពេលវេលានិងការគាំទ្រយ៉ាងច្រើនការរំលឹករបស់ខ្ញុំនៅថ្ងៃនេះគឺដើម្បីចូលរួមគោរពវិញ្ញាណក្ខន្ធអ្នកដែលបានបាត់បង់ជីវិតនិងចូលរួមរំលែកទុក្ខជាមួយនឹងអ្នកដែលបានរងគ្រោះទាំងអស់ហើយក៏ជាការរំលឹកអំពីតម្លៃនៃសន្តិភាពនិងរំលឹកឲ្យបងប្អូនខ្មែរទាំងអស់ចងចាំនៅរឿងរ៉ាវដែលបានកើតឡើងមកលើកម្ពុជាយើងហើយក៏ជាការអំពាវនាវដែរជាពិសេសគឺទៅកាន់ភាគីថៃឲ្យចូលរួមគោរពច្បាប់អន្តរជាតិការពារជនស៊ីវិលនិងដោះស្រាយបញ្ហាដោយសន្តិវិធីការចងចាំអតីតកាលមិនមែនដើម្បីបន្តការប្រឈមមុខដាក់គ្នានោះទេប៉ុន្តែដើម្បីធានាថាការឈឺចាប់ការបាត់បង់និងការបំផ្លិចបំផ្លាញដែលប្រជាពលរដ្ឋខ្មែរយើងបានឆ្លងកាត់នឹងមិនត្រូវបានកើតឡើងសារជាថ្មីម្ដងទៀតវាមិនមែនជាការគុំគួនប៉ុន្តែវាជាមេរៀនជាប្រវត្តិសាស្ត្រដែលចាំបាច់ឲ្យប្រជាពលរដ្ឋយើងគ្រប់គ្នាបានដឹងថាតើប្រទេសគេបានធ្វើអីខ្លះមកលើយើងហើយក៏ដើម្បីឲ្យយើងទាំងអស់គ្នាយល់ពីសារៈសំខាន់ថាហេតុអីបានជាយើងចាំបាច់ត្រូវអភិវឌ្ឍខ្លួនហើយនឹងប្រទេសជាតិយើងឲ្យរីកចម្រើននិងឲ្យកាន់តែខ្លាំង